Good evening. Where I am. Where have you been all my life? All my life. សួស្តីថ្ងៃមិញថ្លង់ពេកអត់បាននិយាយអីទេឥឡូវអើយគឺថាអាចនិយាយបានច្រើនមកលើកនឹងប្រុសពេកវិញអត់ទាន់ឃើញខមមិនអញ្ចឹងមានអីចង់សួរមែនទេសួរបាននៅណានឹងអូននៅព្រះវិហារបងនៅព្រះវិហារអីមានសំងូសួរច្រើនផងនៅព្រះវិហារភ្នំត្បែងក្តារវាសែអូយមានអារម្មណ៍ថាសេរីភាពខ្លាំងឡើងតលីអីបងយីមែនអូមានអារម្មណ៍ថាអើយដូចនឹងកាលនឹងអើខ្ជើញមិនបាច់លឹកមិនបាច់លឹកនឹកដល់គ្នានឹងសេរីនិច idol បាត់តែណាយូមែអូយ idol ជាប់គុកនឹងចេះសួរ idol ជាប់គុកមួយឆ្នាំទៅមកវិញឡងឡងអត្រានេះទៅតាទៅម្ពិញទៅតាបងប្រហែលជាទៅឆាប់ឆាប់ឬក៏មិនទាន់ជាមានកម្រងច្បាស់ទេប៉ុន្តែនឹងទៅព្រោះតាតសញ្ញាបានអីហ្នឹងនៅសាលាដំបងរាជធានីភ្នំពេញអត់ទាន់បានទៅដកផងរៀនវិញតារៀនរៀនអត់រៀនមិនបានតែរៀនវិញតារៀនអត់អត់ទេតែរៀនខ្ញុំនៅក្មេងមួយហ្នឹងម៉ោងបាយហ៎អត់ដឹងនឹកអូនអូអរគុណគឹមភក្ត្រាសួស្តីបងសួស្តីអូនអត់ដឹងថាខ្ញុំបងឬក៏ប្អូនទេតែខ្ញុំហៅបងបងឯណាអរគុណបងស្រឡាញ់អូនអឺបួសតាបួសបួសប៉ុន្តែអើយដោយសារអត់ចង់ឮពាក្យថាយកសាសនាធ្វើជាអាជីពឬក៏មុខរបរអីអញ្ចឹងទៅខ្ញុំបួសតា7ថ្ងៃទេខ្ញុំប្រគ្រប់កិច្ចយកហើយដល់អញ្ចឹងទៅក៏សឹកវិញទៅបួសតា7ថ្ងៃទេអត់បួសយូរទេអូខេទៅម្ដោះសក់នេះអ្នក idol សួស្តីនឹងឲ្យសួស្តីអាឡូនៅក្នុងគុកគេធ្វើបាបអត់ចំបៃអត់អីផងអត់អីអត់អីធម្មតាដូចគេដូចឯងដូចជន់ជាប់ឃុំដតៃទៀតអញ្ចឹងបងអត់បញ្ហាសម្រាប់នៅនឹងដូចជាមិនមានអីចោតជាបញ្ហាផងនៅខេតឥឡូវធ្វើកាយវិញអីដល់
បាត់អូនយូរពេកដូចបាត់អ្វីៗគ្រប់យ៉ាងក្នុងជីវិតបងឥឡូវឈប់ចេះគេនៅមានសាច់មានឈាមមែនសឹកសឹកហើយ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 សឹកបានចិត្ត10ថ្ងៃជាងហីបាន10ថ្ងៃជាងហី Hi idol hi ឈួតមែនឥឡូវ idol ឈប់សួរគ្នារឿងគុកនឹងទៅអើនៅក្នុងគុកអូនហូបវាខ្លះអត់អើនិយាយទៅមិនបាច់និយាយរឿងគុកទេនិយាយតែរឿងល្អល្អទៅបានហើយអើចង់តែរឿងតារាបរមីធ្វើការនៅតែធ្វើចឹងនឹកណាស់សំណប់ចិត្តបាទនៅព្រះវិហារមកសុកកណែអត់ពូម៉ាក់គាត់យកមកហ្នឹងគាត់យកមកឲ្យនៅហ្នឹងមកការណាគេការញៀតចិត្តខាងគេអញ្ជើញសរជាងមុនឥឡូវវ៉ាវហានីគិតថាអញ្ចឹងដែរបើសិនជាហានតារឿងលបំរឿងអីហ្នឹងវាជាប្រប័យនៃវប្បធម៌វាជាអត្តសញ្ញាណមួយដែលយើងមិនអាចចោលបាននេះហើយឃើញឥឡូវមានរឿងច្រើនតាក់ទងនឹងវិស័យសិល្បៈបុរាណអីចឹងណាសឹកលឿនមែនអស់តែ7ថ្ងៃឯងបងបួសតែ7ថ្ងៃឯងហាក់លខានខោលហ្មងទៅហាត់អូឥឡូវទូរស័ព្ទចិត្តអស់ថ្មទៀតខ្ជិលញយចេះធោះអត់ចេះតាអាយស្អាតអាយតាំងឆ្នាំមុនសឹកវិញហើយសឹកវិញហើយខុសចេះកែល្អបាទcoming back is real my idol ខ្ញុំវិញគេអយប់មកវិញដូចអៀនអៀនអញ្ចឹង idol បានសិល5អូអត់ចាំផងចាំបែក comeback អូសោកសោកសោកបញ្ញរត Hello from Thailand, how are you? I'm good, yes, I'm fine, really doing great. And what about you? Yeah, hope you're fine. I'm really, really great and I'm so happy with my freedom. កុំនិយាយពីអតីតកាលរបស់គាត់ពេញលក្ខណៈវិញពេញឯងអាចថាពេញអាចថាពេញច្រើនអាយដលអូជីគីមី Hello មកដូចមូលជាងមុនអាយដលគិតអញ្ចឹងដែរនឹកណាស្អាតប្រូអូយខ្ជិលនិយាយស៊ីអាយដលជីកង់single អូនៅខេតហ្នឹងឯងបៃសោះ What is that? អាចារ្យធំនគរ is watching now មានដឹងថាស៊ីនធ
too ល្បីជាងអត់ Hi baby ចំប៉ែ I'm from Wuhan Wuhan is what's that something is going wrong with you I'm so fucking ទំរងអូយមានអ្នកសួរក្នុងរឿងកុកច្រើនម៉េនៅណាហ្នឹង idol កែខ្លួនហើយចាំចាំថ្ងៃណាមានឱកាសល្អខ្ញុំនឹងនិយាយរឿងកុកប្រាប់បើចង់ដឹងរឿងកុកហើយបើសិនជាចង់សាក់លវងទៅហូរនឹងហ្នឹងខ្ញុំប្រាប់តិចនិចក្នុងកៅហូរនៅក្នុងកុកអីសួរតែរឿងកុកអញ្ចឹងអត់សួររឿងអីផ្សេងសោះអត់ចម្លែកសោះឥឡូវមកអសិនមកគេខ្ជូត How about study? I will attend my university back in, I don't know, like December or October or something in this year. I'm not sure with that, but I will check it after I'm going to Phnom Penh. Yes. Everything has been changed. Woo. Congratulations, you have freedom again. Full face.បាទបងបួសតាអូនបងបួសបាន7ថ្ងៃបងអត់បួសច្រើនទេព្រោះបងបួសប្រគប់កិច្ចលៀងកិច្ចជ័យចឹងណា Legendary ធ្វើ Q&A ក្នុងគុក HD just kidding បងជ័យត្រឹមត្រូវគួរឲ្យស្រឡាញ់មកអឺនិយាយមែនណាមានថាមិនបាច់ជួយសេខ្មែរបានខ្ញុំពិបាកអាស៊ីងឡាតាំងសំនៀងខ្មែរនិយាយត្រង់ស្មោះអស់ពីចិត្តហ្មងអត់ចេះអានទេ Do you eat something already? Really miss you. Yes. I have eaten but a little bit hungry. We will be eating more. And what about you there? I hope you are doing great and doing good with your life there. And maybe if something going good I will do a visiting there in Thailand I just should continue your arts and your protection Jing Alex បងកាលណាមករៀននៅភ្នំពេញវិញបងខាងសាលាអាស្រ័យលើខាងសាលាពួកបងអត់ទាន់បានតាក់ទងនៅខាងសាលា I'm so proud of you pro that you are so extremely one of person yes I hope so one year there is not something really like we have to it's really really hard but I'm trying my best to live thereដឹងអត់មួយរយៈពេលចំបែកខ្មៅអត់នៅពិភពលោកចលាចលណាអត់ដឹងនៅណាទេ Talk more than talk more man that's sweet Yep Corona is watching my god អត់ទេមានអារម្មណ៍ថាអើយបើសិនជាអត់ខុសក៏ហៅត្រូវអត់ឃើញដែរហើយខ្ញុំក៏អត់បានកែប្រែខ្លួនខ្ញុំនៅឋានៈនឹងដែរប៉ុន្តែខ្ញុំគិតថាខ្ញុំបានកែប្រែឲ្យអ្នកទាំងអស់គ្នាមើលថាខ្ញុំបានកែប្រែឬក៏អ្នកទាំងអស់គ្នាអាចឃើញខ្ញុំកែប្រែចំណុចណាអ្នកទាំងអស់គ្នាអ្នកចាប់កំហុសខ្ញុំវិញពួកអី
មនុស្សម្នាក់នៅពេលដែលមានកំហុសកើតឡើងមិនមានណាគេចង់ឲ្យកំហុសហ្នឹងកើតឡើងឲ្យច្រំដែរទេមែននេះអញ្ចឹងត្រូវដូចខ្ញុំអញ្ចឹងខ្ញុំអត់ចង់ឲ្យកំហុសរបស់ខ្ញុំអង់គ្លេសពេញខ្លួនបងកំហុសខ្ញុំដដែលដដែលទេឥឡូវនៅណាព្រះវិហារ idol ឃើញតាថាម៉េចមួយស្មាតសង្ឃឹមអើយផ្នែកសិល្បៈបុរាណខ្មែរខ្ញុំអាចបានរៀននេះដោយសារខ្ញុំមានតឈ្មោះនៅក្នុងសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចផ្នែកនីតិសាស្ត្រអញ្ចឹងទៅប្រហែលជាទៅនេះ why you come back I feel so happy idol when you come back okay ទៅយប់ហើយទៅផ្ទះវិញទៅវិញខ្ញុំមានកំហុសខ្ញុំទទួលស្គាល់ហើយខ្ញុំបានរៀនពីកំហុសខ្ញុំអី Congratulations bro សុខសប្បាយទេចំបៃសុខសុខអូយច្រើនពេក comment ច្រើនពេអានអត់តង់ចង់តនេះខ្ញុំយល់មែនណាលឿនណាមួយមួយ comment បងស្រឡាញ់ញោមអូខេលីហើយអ្នកទាំងអស់គ្នាជំរាបលីចាំមើលឱកាសល្អនឹង live បន្តទៀតហើយនិយាយគ្នាបានច្រើនជាងនឹង